Sergey Ivanovich Vavilov 1891-1951 Sergey Ivanovich Vavilov មានកំណើតក្នុងគ្រួសារអ្នករដ្ឋការក្រីក្រម្នាក់តាំងពីពេលនៅសិក្សាម្ល៉េះប្អូនយុវសិស្សនេះចូលចិត្តមុខវិជ្ជាធម្មជាតិវិទ្យាណាស់ពេលចូលរៀននៅមហាវិទ្យាល័យនិស្សិតដ៏ពូកែឆ្នើមវ៉ារីឡូវត្រូវបានអ្នកប្រាជ្ញលេបេដេវយកចិត្តទុកដាក់ណែនាំយ៉ាងពិសេសវ៉ារីឡូវបានក្លាយទៅជាអ្នករូបវិទ្យាដ៏ល្បីល្បាញតាំងពីឆ្នាំដំបូងក្រោមរដ្ឋអំណាចសូវៀតពេលទទួលបន្ទុកមុខវិជ្ជាពន្លឺវិទ្យាអុបតិកនៅក្នុងវិទ្យាស្ថានរូបវិទ្យានៅទីនេះលោកសម្រេចបាននៅសំណងធំធំមានតម្លៃជាច្រើនទាំងខាងទ្រឹស្ដីទាំងខាងបច្ចេកទេសពន្លឺព្រមទាំងបានចូលរួមយ៉ាងសកម្មក្នុងការផ្សព្វផ្សាយវិទ្យាសាស្ត្រចាប់ពីឆ្នាំ1932លោកបានក្លាយទៅជាសមាជិកបណ្ឌិតសភាវិទ្យាសាស្ត្រសូវៀតរួចមកទល់ឆ្នាំ1945លោកត្រូវបានបោះឆ្នោតជ្រើសតាំងជាប្រធានវិទ្យាសាស្ត្រអ្នកប្រាជ្ញរូបនេះត្រូវបានទទួលរង្វាន់អិសរយសលេនីន2លើកដោយការចូលរួមចំណែកយ៉ាងសំខាន់របស់លោកក្នុងវិស័យវិទ្យាសាស្ត្រនិងបច្ចេកទេសការពារសន្តិសុខជាតិបន្ទប់ពិសោធន៍នៅក្នុងផ្ទះបាយតាំងពីវ័យកុមារវ៉ារីឡូវបានបង្ហាញឲ្យឃើញនូវចរិតស្រឡាញ់ការចង់ចេះដឹងកុមារយើងពេលណាមិនដែលស្កប់ស្កល់នឹងមេរៀនដែលលោកគ្រូពន្យល់និងការធ្វើពិសោធន៍វិទ្យាសាស្ត្រដែលលោកត្រូវបានណែនាំនៅសាលាឡើយមកដល់ផ្ទះវ៉ារីឡូវបានហាត់រៀនដោយខ្លួនឯងក្នុងបន្ទប់ពិសោធន៍មួយនិងតែងជក់ចិត្តក្នុងការអានកាសែតសៀវភៅនិងផ្សព្វផ្សាយពីវិទ្យាសាស្ត្រថ្ងៃមួយមិត្តភ័ក្តិមកលេងបានឃើញវ៉ារីឡូវកំពុងតែមមាញឹកដាំស្លអ្វីមិនដឹងនៅក្នុងចង្ក្រានដោយនឹកថាមិត្តយើងកំពុងរៀបចំស្រះស្រូបអាហារពេលព្រឹកអ្នកទាំងអស់គ្នាក៏ទ្រាំនៅអង្គុយចាំតែ15នាទីរួចកន្លះម៉ោងក៏បានកន្លងហួសផុតទៅអស់នៅតែមិនឃើញវ៉ារីឡូវចេញពីបន្ទប់បាយសោះមិត្តទាំងអស់អន្ទះអន្ទែងក៏នាំគ្នាចូលទៅដល់កន្លែងទើបដឹងការពិតគឺវ៉ារីឡូវកំពុងធ្វើការពិសោធន៍ជាមួយកូនដបកូនកែវដែលមានស្រាប់អ្នកទាំងអស់បាននិយាយលេងថាអរលោកអើយពួកយើងស្មានថាឯងនឹងកំពុងធ្វើម្ហូបអីដើម្បីទទួលមិត្តភ័ក្តិឲ្យឆ្ងាញ់មាត់ម្ដងហើយមើលទៅតាមពិតអញ្ចឹងសោះវ៉ារីឡូវក៏បានសើចញញឹមការពិតវាអីចឹងហើយយើងកំពុងធ្វើម្ហូបពិសោធន៍ការប្រែពណ៌ក្រោមអតិពលរបស់កម្ដៅសັດអំពិលអំពេចមានប្រយោជន៍អ្វីវ៉ារីឡូវជាអ្នកស្រឡាញ់ធម្មជាតិណាស់ពេលបានក្លាយទៅជាអ្នកប្រាជ្ញហើយនោះលោកនៅតែប្រកាន់ទម្លាប់ចូលចិត្តធ្វើការស្រាវជ្រាវដូចកាលពីនៅកុមារភាពដដែលផ្ទះរបស់លោកផ្ទុកពេញទៅដោយអង្កត់អស់ពុកបញ្ចេញពន្លឺត្រង់ចិញ្ចឹមសត្វផ្សេងផ្សេងនិងអំពិលអំពែកជាដើមសាសម្នាក់មកលេងឃើញដូច្នេះមានការងឿងឆ្ងល់ក៏សួរថាជំរាបសួរលោកសាស្ត្រាចារ្យតើរបស់ទាំងអស់នេះមានអត្ថន័យអ្វីខាងវិជាសាស្ត្រដែរបាទវ៉ារីឡូវមិនឆ្លើយតបវិញទេតែมันយូរប៉ុន្មានពេលដែលភ្លើងអគិសនីប្រភេទបញ្ចេញពន្លឺត្រជាក់របស់វ៉ារីឡូវត្រូវបានរកឃើញវ៉ារីឡូវក៏បានជួបសិស្សចាស់នោះវិញហើយនិយាយថាប្អូនឯងឃើញទេគោលការណ៍របស់អគិសនីនេះគឺចាប់ប្រភពពីបណ្ដាពួកសត្វអំពិលអំពែកនោះឯងលក្ខណ្ឌដើម្បីស្រាវជ្រាវវិទ្យាសាស្ត្រមុនពេលដែលបដិវត្តន៍សម្រេចជោគជ័យដោយសារលោកប្រឆាំងនឹងគោលនយោបាយរបស់រដ្ឋមន្ត្រីអប់រំប្រតិកិរិយាក្នុងរដ្ឋាភិបាលស្ដេចសយាវ៉ារីឡូវត្រូវបានគេបណ្ដេញចេញរួមជាមួយនឹងលោកគ្រូរបស់ខ្លួនគឺលេបេដេសពីវិទ្យាស្ថានរូបវិទ្យារួចហើយត្រូវចាប់បញ្ជូនឲ្យចូលបម្រើក្នុងជួរកងទ័ពនៅឯសមរភូមិមុខប៉ែកខាងលិចវ៉ារីឡូវនៅតែបន្តការស្រាវជ្រាវវិទ្យាសាស្ត្រលោកបានត្រៀមរៀបចំនៅក្នុងលេណដ្ឋានរបស់ខ្លួននៅបន្ទប់ពិសោធន៍មួយខាងវិទ្យុទូរលេខដើម្បីស្រាវជ្រាវពីបច្ចេកទេសនេះដោយចៃដន្យលោកបានជួបមិត្តភ័ក្តិម្នាក់រួមវិជ្ជាជីវៈដែលបានធ្លាប់ធ្វើការនៅក្នុងមន្ទីរពិសោធន៍ជាមួយគ្នាមិត្តរូបនេះបង្ហាញនូវការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយចោទសួរថាឯងពូកែមែនធ្វើយ៉ាងម៉េចទៅឯងដំណើរការស្រាវជ្រាវវិទ្យាសាស្ត្រក្នុងលក្ខណ្ឌបែបនេះវ៉ារីឡូវក៏បានឆ្លើយតបវិញអញ្ចឹងឯងយល់ថា
មានតែនៅមូស្គូទេឬទើបអាចស្រាវជ្រាវវិទ្យាសាស្ត្របានវាមិនមែនដូច្នេះទេណាសំឡាញ់ចង់ស្រាវជ្រាវចង់សិក្សាវាមិនទៀមទាកន្លែងនោះទេវាទៀមទាត្រូវតែមានការយកចិត្តទុកដាក់តែប៉ុណ្ណោះអ្នកវិទ្យាសាស្ត្រជាមនុស្សបែបណាពេលដែលបានក្លាយទៅជាអ្នកដឹកនាំផ្នែករូបវិទ្យានៅមហាវិទ្យាល័យមូស្គូមានម្ដងនោះវ៉ារីឡូវបានប្រគល់ឲ្យសហការីរបស់ខ្លួននៅការងារចាត់តាំងមួយចំនួនជំរាបប្រសាសន៍លោកសាស្ត្រាចារ្យបើតែយ៉ាងហ្នឹងធ្វើម៉េចខ្ញុំធ្វើការស្រាវជ្រាវវិទ្យាសាស្ត្របានទៅវ៉ារីឡូវក៏បានឆ្លើយតបវិញយ៉ាងមើងមកថាឯងយល់ច្រឡំហើយអ្នកវិទ្យាសាស្ត្រម្នាក់มันអាចជាអ្នកដែលមិនដឹងអ្វីសោះពីការងារចាត់តាំងនោះឡើយបើធ្វើការចាត់តាំងមិនល្អនោះយើងមិនបាច់និយាយដល់ការស្រាវជ្រាវវិទ្យាសាស្ត្របានត្រឹមត្រូវសោះឡើយវ៉ារីឡូវក៏ជាមនុស្សម្នាក់ដែលយកចិត្តទុកដាក់ខ្លាំងដល់ការចាត់តាំងដែរក្នុងទួនាទីរបស់ខ្លួនជាអ្នកដឹកនាំលោកបានចំណាយពេលវេលាយ៉ាងច្រើនសម្រាប់ការងារចាត់តាំងណែនាំសហការីនិងសិស្សរបស់ខ្លួនដូចជា Zefsenko Cheren Gofrang ឲ្យសម្រេចបាននៅសំណងស្រាវជ្រាវរូបវិទ្យាដ៏មានតម្លៃជាច្រើនបច្ចុប្បន្ននិងអនាគតវ៉ារីឡូវចូលចិត្តនឹងសកម្មជាទីបំផុតក្នុងការផ្សព្វផ្សាយវិទ្យាសាស្ត្រលោកជាអ្នកនិពន្ធសៀវភៅផ្សព្វផ្សាយជាច្រើនដែលបានទទួលរង្វាន់ស្តាលីនលោកនៅបានទទួលនាទីជាប្រធានសមាគមផ្សព្វផ្សាយវិទ្យាសាស្ត្របច្ចេកទេសទូទាំងសហភាពសូវៀតទៀតផងថ្ងៃមួយដោយឃើញវ៉ារីឡូវចំណាយពេលវេលាដ៏មានតម្លៃទៅក្នុងការចងក្រងសៀវភៅប្រវត្តិសាស្ត្រមិត្តម្នាក់បានពោលថាតើបងឯងអាចបន្ថយខ្លះនៅកិច្ចការធម្មតានេះដើម្បីទុកពេលវេលាឲ្យបានកាន់តែច្រើនជាងចំណាយពេលទៅលើការស្រាវជ្រាវវិទ្យាសាស្ត្របានទេអ្នកប្រាជ្ញយើងក៏គ្រវីក្បាលសូមបីតែបងឯងក៏ពិចារណាយ៉ាងនេះដែរអ្ហ៎វាជាការពិតមិនត្រឹមត្រូវទេការចូលជ្រៅទៅក្នុងការស្រាវជ្រាវពិសោធន៍គឺខ្ញុំកំពុងធ្វើការស្រាវជ្រាវវិទ្យាសាស្ត្រសម្រាប់ពេលបច្ចុប្បន្នតែការរួមចំណាយផ្សព្វផ្សាយវិទ្យាសាស្ត្រគឺកំពុងត្រៀមបំរុងជូននៅអ្នកស្រាវជ្រាវវិទ្យាសាស្ត្រនាជំនាន់ក្រោយៗទៀត។